សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមនិយាយទៅលើក្រុមហ៊ុន Realme ម្ដងដែលជាសាខារបស់ក្រុមហ៊ុន Oppo អញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមចូលកលេចមើលទៅលើ Realme C Pro នេះចំណុចទី1ខ្ញុំសូមនិយាយទៅលើអេក្រង់របស់វាបាទអញ្ចឹងយើងឃើញថាវាមានទំហំអេក្រង់ 6.3 អ៊ីនដែលមានកម្រិតបង្ហាញហ្នឹងបានត្រឹម Full HD+ ហើយបច្ចេកវិទ្យាអេក្រង់របស់វាហ្នឹងគឺ IPS LCD ហើយវាក៏មានបច្ចេកវិទ្យាដែលយើងហៅថា Water Drop Noise ផងដែរបាទអញ្ចឹងអេក្រង់របស់វានេះគឺត្រូវបានក្រាលជាមួយនឹង Corning Gorilla Glass 5 ទៀតផងបាទអញ្ចឹងមានន័យថាវាអាចធន់ជាមួយនឹងការធ្លាក់វាអាចធន់ជាមួយនឹងការឆ្កូតអីចឹងទៅចំណុចបន្ទាប់ខ្ញុំសូមនិយាយទៅលើកម្លាំងម៉ាស៊ីនរបស់ Realme C Pro មួយនេះបាទអញ្ចឹងយើងឃើញថា Realme C Pro មួយនេះវាត្រូវបានរុនជាមួយនឹងកម្លាំងម៉ាស៊ីន Qualcomm Snapdragon 710ដែលជាកម្លាំងម៉ាស៊ីនដែលធ្វើការកសាងឡើងនៅក្នុងទម្រង់គេហៅថា10 nanometer architecture បាទអញ្ចឹងយើងឃើញថាវាមកជាមួយនឹង RAM 4G ជាមួយនឹង memory ក្នុងម៉ាស៊ីន 64GB ឬក៏ RAM 6G ជាមួយនឹង memory ក្នុងម៉ាស៊ីន 128GB ហើយយើងក៏អាចធ្វើការថែម memory ក៏បានបើសិនជាបងប្អូនត្រូវការហើយច្បាស់ណាស់កម្លាំងម៉ាស៊ីន Qualcomm Snapdragon 710មួយនេះល្អជាងកម្លាំងម៉ាស៊ីនដែលយើងឃើញនៅលើពពួក Samsung Galaxy A50 ឬក៏កម្លាំងម៉ាស៊ីនរបស់ក្រុមហ៊ុន Huawei ដែលមាននៅលើពពួក P30 ឡើយបាទអញ្ចឹងបើសិនជាបងប្អូនធ្វើការលេងហ្គេមច្រើនខ្ញុំគិតថា Realme C Pro មួយនេះប្រហែលជាល្អជាងជាពិសេសបំផុតនោះគឺទៅលើ GPU performance របស់វាបាទអញ្ចឹង GPU performance របស់ Realme C Pro មួយនេះវាអាចល្អជាង GPU performance នៅលើទូរស័ព្ទផ្សេងៗនៅក្នុងលំដាប់ mid range ចំណុចបន្ទាប់ខ្ញុំសូមនិយាយទៅលើកាមេរ៉ារបស់ Realme C Pro មួយនេះបាទអញ្ចឹងមានពីរចំណុចដែលក្រុមហ៊ុន Realme ធ្វើការ highlight ខ្លាំងមែនទែនបាទក្នុងនោះយើងឃើញថាមានកម្លាំងម៉ាស៊ីនតមកទៀតគឺទៅលើកាមេរ៉ារបស់វាបាទអញ្ចឹងឥឡូវនេះយើងឃើញថា spec របស់វាទៅលើកាមេរ៉ារបស់វាមួយនេះយើងឃើញថាវាមិនសូវជាមានលក្ខណៈអស្ចារ្យអីទេយើងឃើញថាវាមានទំហំ16 megapixel បូកនឹង5 megapixel មានន័យថាមានកាមេរ៉ាពីរគ្រាប់នៅខាងក្រោយប៉ុន្តែអ្វីដែលយើងឃើញថាវាអស្ចារ្យហ្នឹងគឺវាប្រើ Sony IMX 519ដែល sensor មួយនេះគឺវាត្រូវបានបំពាក់នៅលើ OnePlus 6T អញ្ចឹងបើសិនជាបងប្អូនដែលជាអ្នកមាន OnePlus 6T នោះបាទបងប្អូនដឹងហើយថាទូរស័ព្ទរបស់បងប្អូនថតរូបបានស្អាតប៉ុណ្ណាបាទអញ្ចឹង OnePlus 6T កាមេរ៉ាវាពិតជាល្អមែនទែនប្រហែលជាអាចធ្វើការប្រកួតប្រជែងជាមួយនឹងទូរស័ព្ទ flagship របស់ក្រុមហ៊ុនផ្សេងៗបានទៀតផងបាទអញ្ចឹងមិនធម្មតាទេដែលយើងឃើញថា sensor ដែលបំពាក់លើទូរស័ព្ទតម្លៃ$5,600មកដាក់នៅលើទូរស័ព្ទគេហៅថាតុង$200ជាងនេះចំពោះសមត្ថភាពនៃការថតវីដេអូរបស់ Realme C Pro មួយនេះយើងឃើញថាវាអាច record វីដេអូរហូតដល់ 4K ឯណោះហើយមិនត្រឹមតែប៉ុណ្ណោះទេវាអាចធ្វើការ record super slow motion រហូតដល់ទៅ960 fps ទៀតផងបាទអញ្ចឹងយើងឃើញថាវាពិតជាអស្ចារ្យមែនទែននៅក្នុងទឹកប្រាក់ត្រឹមតែ$200ជាងតែប៉ុណ្ណោះនៅលើ Realme C Pro មួយនេះអញ្ចឹងកាមេរ៉ាខាងមុខរបស់វាមានទំហំ25 megapixel ដែលអាចធ្វើការ record វីដេអូបានត្រឹមគេហៅថា1080ឬក៏ Full HD ណាតាមរយៈការធ្វើតេស្តអ្នក YouTuber មួយចំនួនខ្ញុំឃើញថាកាមេរ៉ាខាងមុខរបស់ Realme C Pro មួយនេះថតរូបពិតជាល្អមែនទែនពេលខ្លះគេថាថតរូបច្បាស់ជាងកាមេរ៉ាខាងក្រោយទៀតផងបាទអញ្ចឹងដដែលទេខ្ញុំពិតជាសូមសរសើរមែនទែនទៅលើ spec ទាំងកាមេរ៉ាទាំងកម្លាំងម៉ាស៊ីនរបស់ Realme C Pro មួយនេះទំហំថ្មរបស់ Realme C Pro មួយនេះក៏យើងឃើញថាធំណាស់ដែរដែលវាមានទំហំរហូតដល់ទៅ4045 mAh ឯណោះហើយវាក៏ត្រូវបានមកជាមួយនឹងបច្ចេកវិទ្យា vooc charge របស់ក្រុមហ៊ុន Oppo ទៀតផងបាទអញ្ចឹងមានន័យថាវាពិតជាអាចធ្វើការសាកទូរស័ព្ទយើងនឹងលឿនមែនទែនបងប្អូន Realme C Pro មួយនេះវាត្រូវបានមកជាមួយនឹង Android ចំនួនចុងក្រោយបងអស់ទៀតផងដែលយើងហៅថា Android Pie នោះហើយវាមកជាមួយនឹង Color OS ចំនួនទី6របស់ក្រុមហ៊ុន Oppo ទៀតផងបាទអញ្ចឹងយើងឃើញថាវាពិតជាមានលក្ខណៈស្រស់ស្អាតមែនទែនចំពោះកំណត់របស់ខ្ញុំទៅលើ Color OS របស់ក្រុមហ៊ុន Oppo មួយនេះបាទអញ្ចឹងវាប្រហែលជាអាចល្អជាង Font Touch OS របស់ក្រុមហ៊ុន Vivo ជាការយល់ឃើញរបស់ខ្ញុំចំណុចផ្សេងក្រៅពីនេះទៀតយើងឃើញថាវានៅតែមានរុន .k វានៅតែមានគេហៅថារុន Time Memory ប៉ុន្តែវានៅតែប្រើ Micro USB Oh my god Realme អើយខ្ញុំមិនដឹងថាបងប្អូនគិតយ៉ាងម៉េចទេទៅលើចំណុចនេះណាបើសិនជាបងប្អូនគិតថា Micro USB មិនសូវចោទជាបញ្ហាសម្រាប់បងប្អូនទាំងអស់គ្នាទេនោះបាទអញ្ចឹងនេះគឺជា smartphone ដែលខ្ញុំ highly recommend មែនទែនខ្ញុំពិតជាគេហៅថា recommend ឲ្យបងប្អូនក៏លេចមើល Realme C Pro ជាពពួក Asus ZenFone Mark Pro M2 ជាពពួក Redmi Note 7 ជាពពួក Galaxy A50 បាទអញ្ចឹងយើងឃើញថាកម្លាំងម៉ាស៊ីនវាល្អបាទយើងបានកាមេរ៉ាល្អទៀតយើងបានរូបរាងស្រស់ស្អាតប៉ុន្តែអ្វីដែលខ្ញុំឃើញថាវាមិនស័ក្តិសមណាគឺទៅលើរុនសាកវិញនេះឯងវាត្រូវបានប្រើជាមួយនឹង micro USB បាទអញ្ចឹងដដែលទេបើសិនជាបងប្អូនគេហៅថាអត់ចោតជាបញ្ហាទេ micro USB ក៏ខ្ញុំអត់បញ្ហា USB Type C ក៏ខ្ញុំអត់បញ្ហា
ចឹងនេះគឺជាទូរស័ព្ទដែលខ្ញុំ recommend ទៅកាន់បងប្អូនទាំងអស់គ្នាអូខេអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់និយាយទៅលើ Realme 3 Pro មួយនេះបាទអញ្ចឹងខ្ញុំឃើញថា spec ពួកវាហ្នឹងគឺពិតជាល្អមែនទែននៅក្នុងទឹកប្រាក់ត្រឹមតែ$200ជាងតែប៉ុណ្ណោះបាទអញ្ចឹងនៅខ្មែរយើងខ្ញុំមិនដឹងថាវាមានលក់ដែរឬក៏អត់ទេបាទអញ្ចឹងខ្ញុំឃើញជាទូទៅហ្នឹងគឺដូចជាអត់សូវមានទេប៉ុន្តែនៅថៃគឺមានខ្ញុំនៅថៃបើសិនជាបងប្អូនត្រូវការអាចតាក់ទងមកបានខ្ញុំអាចជួយទិញបានអូខេអញ្ចឹងពេលនេះសូមគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិនបាយបាយ